បងប្រុសគាត់សួរមកសំណួរបាទដោយសារតែពពួក NX ហ្នឹងបើយើងសិក្សាស្វែងយល់ឲ្យដឹងពីវាទៅស្មុគស្មាញខ្លាំងណាស់សម្រាប់អ្នកប្រើ NX បាទបច្ចុប្បន្នបងប្អូនយើងអ្នករកស៊ីឡានគាត់យកមកទឹកមកពីអាមេរិកបាទអញ្ចឹងប្រយ័ត្នមែនតើប្រយ័ត្នមកទឹកមកពីចិនបងប្អូនប្រយ័ត្នមកទឹកមកពីចិនឬក៏មកពីបណ្ដាប្រទេសផ្សេងក្រៅពីអាមេរិកប្រយ័ត្នបន្តិចទៅនឹង spec option របស់វាបាទបងប្រុសគាត់សួរនេះក៏សួរថា450បាទ NX 450ហើយនឹង NX 450 8 Plus ខុសគ្នាមិនបាទជាមួយស្រាប់ខ្ញុំបកស្រាយពីសោកដារបស់វាសិនហើយបងបែងចែកដោយខ្លួនឯងចោះបាទ NX គិតមកដល់បច្ចុប្បន្នកើតបាន2ចំនួនអីចំនួនទី1ពីឆ្នាំ2015មកដល់ឆ្នាំ21បាទហើយពីឆ្នាំ2015មកដល់2017គេហៅ NX 200T បាទពីឆ្នាំ2018ឡើងមកគេហៅវា NX 300អាហ្នឹងសម្រាប់ទីផ្សារសហរដ្ឋអាមេរិកនាំចូលយកមកលក់នៅស្រុកខ្មែរយើងហៅអញ្ចឹងតែម្ដងតែបើយកទៅលក់នៅកូរ៉េឈ្មោះផ្សេងអីចឹងទៅបាទឈ្មោះ250ឈ្មោះ NX 200T អីចឹងទៅគឺឈ្មោះច្រើនមែនតើមានឈ្មោះ260ទៀត NX 260អញ្ចឹងបានបងប្អូនយើងនៅកូរ៉េពេលខ្លះគាត់សួរខ្ញុំថាបងឡានហ្នឹងពពួក RX មិនក៏មាន RX 270 RX 260អីចឹងទៅបាទការផលិតយកទៅលក់នៅក្នុងទីផ្សារកូរ៉េទីផ្សារនៅជប៉ុនឬក៏ទីផ្សារនៅតៃវ៉ាន់អីវាជារឿងផ្សេងហើយជាពិសេសឡានចេញមកពីតៃវ៉ាន់អត់ប្រើម៉ាស៊ីនធំទេបងប្អូនធ្លាប់ស្គាល់ហើយកាមេរ៉ាតៃវ៉ាន់អីចឹងទៅបាទបើនិយាយពី NX រុញទៅទីផ្សារតៃវ៉ាន់ណាសំបីមកដល់រាល់ថ្ងៃហ្នឹងគឺប្រើម៉ាស៊ីន 2.0 ផលិតកម្លាំងបាន148សេសអញ្ចឹងប្រយ័ត្នបន្តិចពួក NX ហ្នឹងបើមកពីតៃវ៉ាន់មកពីចិនមកពីអីប្រយ័ត្នបន្តិចបងប្អូនបាទមានបងប្អូនសួរខ្ញុំដែរថាគេទិញមកពីនឹងតម្លៃគេចែកចាយឲ្យសមរម្យបាទសមរម្យបើម៉ាស៊ីនវាតូចបងប្អូនទិញហ្នឹងបាទម៉ាស៊ីនវាប្រើតាំងពីឆ្នាំ2015យកមកញាត់បញ្ចូលឆ្នាំ2026វាអញ្ចឹងណាបាទឥឡូវយើងនិយាយអំពីចំនួនទី1សារឡើងវិញចំនួនទី1ពី2015មកដល់2021អត់ទាន់មានការផ្លាស់ប្ដូរអីខ្លាំងទេតែនៅក្នុងនេះលុចសិស្សមិនភ្លេចទិញញាត់បញ្ចូលនឹងបច្ចេកវិទ្យា Hybrid តាំងពីឆ្នាំ2015មកគេញាត់បញ្ចូលបច្ចេកវិទ្យា Hybrid គេហៅថា NX 300A NX 300A ហ្នឹងប្រើប្រអប់លេខ CVT រួមបញ្ចូលជាមួយនឹងអាគុយទំហំ 1.8 គីឡូ 1.6 គីឡូវ៉ាត់ម៉ោងជំរុញនៅកម្លាំងជំនួយបានច្រើនដែរហើយផលិតកម្លាំងបាន197សេសបាទតែបើ NX ម៉ាស៊ីន Turbo Sin របស់គេលក់នៅស្រុកខ្មែរយើង 2.0 ហ្នឹងផលិតកម្លាំងបាន235សេសវាទៅជាអញ្ចឹងវិញណាបាទអ្នកចង់បានឡាន NX 200T NX 300 ស៊ីប្រេងតិចយើងយកពួក300ទៅបាទដូចខ្ញុំរៀបរាប់មិញចាប់ពីឆ្នាំ2018មកឈ្មោះរបស់គេគឺ NX 300ម្ដងតែនៅប្រើម៉ាស៊ីនដដែលទេណាបាទរហូតដល់ឆ្នាំ2021ចូលមកដល់ឆ្នាំ2022វាចូលដល់ចំនួនទី2អញ្ចឹងចូលមកដល់ចំនួនទី2គឺ NX ធ្វើការផ្លាស់ប្ដូររូបរាងខ្លាំងមែនតើ stop ខាងមុខ stop ខាងក្រោយបើសម្រាប់ខ្ញុំអា2022ឡើងមកដល់បច្ចុប្បន្នហ្នឹងមើលទៅអត់គួរឲ្យស្រឡាញ់អត់គួរឲ្យចូលចិត្តសោះក៏ប៉ុន្តែការ design រូបរាងរបស់គេមកគឺវាសមប្រកបទៅតាមសម័យកាលហើយនឹងពេលវេលាហើយបាទដោយបងប្អូនយើងស្រឡក់ស្រឡាំងមើលលើពួក Highlander អញ្ចឹងឆ្នាំ07ចុះក្រោមគួរឲ្យស្រឡាញ់ដល់ពេល08ឡើងលើគូរូបរាងចាញ់ទៅណាណៃមើលទៅដូចអត់គួរឲ្យស្រឡាញ់តែតតែតរសាបាត់នឹងរសជាតិរបស់វាអញ្ចឹងពួក NX ក៏អញ្ចឹងដែរ022មករូបរាងមើលទៅដូចមិនគូ stop គួរឲ្យដូចរៀងបោអត់ចេញតម្រងណាមួយដែលមើលទៅម៉ត់ចត់សោះវាអញ្ចឹងណាបាទឥឡូវយើងរៀបរាប់អំពីចំនួនទី2ចាប់ពីឆ្នាំ2022មកចាប់ពីឆ្នាំ2022មកបើនិយាយអំពីម៉ាស៊ីនជាសកលមានច្រើនមានម៉ាស៊ីន 2.0 មានម៉ាស៊ីន 2.4 ហើយក៏មានម៉ាស៊ីន 2.5 ផងដែរវាទៅជាអញ្ចឹងទៅណាតើសារមែនតើបាទToyota នឹង Lexus បញ្ចេញមកនោះគឺម៉ាស៊ីនមានច្រើនចម្រើសតែដូចខ្ញុំប្រាប់មិញអញ្ចឹងម៉ាស៊ីនទូចរុញចូលទៅក្នុងទីផ្សារម៉ាឡេទីផ្សារតៃវ៉ាន់ទីផ្សារចិនណាម៉ាស៊ីន 2.0 ហ្នឹងណាហើយម៉ាស៊ីនស៊ីនហ្មងបាទ Natural Aspiration ស៊ីនហ្មងគឺអត់ប្រើតាក់បូឲ្យជួយផលិតកម្លាំងបាន148សេសបាទ NX ដូចបងប្អូនឃើញរាល់ថ្ងៃហ្នឹងកម្លាំង148សេសមិនដែរសមប្រកបនឹងការប្រើប្រាស់អត់ប៉ុណ្ណឹងអាហ្នឹងសម្រាប់ទីផ្សារញាត់ចូលទៅក្នុងប្រទេសមួយចំនួនដែលគេត្រូវការអញ្ចឹងបាទហើយជាទូទៅគេលក់នៅក្នុងទីផ្សារសកល global ជាពិសេសសហរដ្ឋអាមេរិកនៅក្នុងនេះគេប្រើម៉ាស៊ីន 2.4 ហើយនិងម៉ាស៊ីន2.5
ហើយពួកនេះម៉ាស៊ីន 2.4 ផលិតកម្លាំងបាន275សេសហើយបើម៉ាស៊ីន 2.5 ហ្នឹងក៏វាផលិតកម្លាំងបានខ្លាំងដែរគឺ305សេសខ្លាំងមែនតើបាទឡានតូចមួយសោះកម្លាំងដល់300សេសខ្លាំងពេកបាទកម្លាំងហ្នឹងខ្លាំងមែនតើនៅក្នុងនេះចូលមកដល់សាច់រឿងដែលបងប្រុសគាត់សួររឿង400បាទ450 NX 450ធម្មតាហើយនឹង450 plus បាទ450 plus តាមពិតទៅឈ្មោះរបស់គេហៅតែ400ទេបងគេហៅតែ400ទេគេហៅ400H plus បាទហើយមួយទៀត 450H plus ហើយបើសិនជាម៉ាស៊ីន hybrid ធម្មតាអាហ្នឹងគេហៅ 350H ម៉ាស៊ីន hybrid ធម្មតាហ្នឹងគឺយ៉ាងម៉េចប្រើម៉ាស៊ីនទំហំ 2.5 ដូចគ្នាប្រើអាគុយជួយដោយឡានប្រុសអញ្ចឹងទំហំ 1.6 គីឡូវ៉ាត់ម៉ោងដែលគេឲ្យឈ្មោះថាឡាន hybrid ហើយ NX hybrid 350H បាទដល់ពេលចូលមកដល់ពួក400ហ្នឹងគឺប្រើម៉ាស៊ីន 2.5 ហ្នឹងដដែលទេតែវាប្រើបច្ចេកវិទ្យាជំនួយបែបម៉េចបើសិនជាយើងហៅវាថា NX 400H plus អាហ្នឹងគឺជាប្រភេទពួកប៉ុងមួយបាទពួកប៉ុងមួយនិយាយសាមញ្ញគឺ plug in ពួកហ្នឹងតែប្រើពាក្យ plus គឺមានន័យថា plug in ហើយតែគាត់ថា NX យើងហៅ NX plug in វាអត់សមធ្លាប់តែគេហៅអា proof plug in បាទ NX plug in គេអត់ហៅទេអញ្ចឹងគេហៅ400H plus ឬក៏ 450H plus ហើយចូលមកដល់ 450H plus ហ្នឹងគឺជាប្រភេទ option កម្ពូលប្រើប៉ុង2ផលិតកម្លាំងបាន305សេសប្រើប្រអប់លេខ ECVT ហើយនឹងប្រើបច្ចេកវិទ្យា E4 គឺជាបច្ចេកវិទ្យាជំនួយដែលគេញាត់បញ្ចូលទៅលើឡានថ្លៃ600សេរី RX 350 version ចុងក្រោយគឺគេញាត់បច្ចេកវិទ្យាមួយនឹងជំនួយនៅក្នុងការបើកបរដែលវាសិក្សានឹងផ្ដល់នៅកម្រិតស៊ីជម្រៅថាកង់ណាវិលលឿនកង់ណាវិលយឺតទៅតាមស្ថានភាពដីល្បាប់កលុកកលាក់ឬក៏ផ្លូវ highway អីចឹងទៅបាទនេះខ្ញុំបែងចែកជូនបងរឿងរ៉ាវហើយនឹងសាវតារបស់ពួក NX និយាយជាខ្លីមកពួក NX ហ្នឹងបើប្រើពាក្យ plus មានន័យថា plug in បើមិនប្រើពាក្យ plus ទេមានន័យថា hybrid ហើយបើប្រើពាក្យ plus ហើយប្រើអាគុយទំហំធំហើយបងទំហំរបស់វាធំមែនតើគឺ18គីឡូវ៉ាត់ម៉ោងដើម្បីឲ្យសាកភ្លើងហើយរត់បានចម្ងាយណាមួយដែលសមរម្យអញ្ចឹងទៅហើយចូលមកដល់ version ប៉ុណ្ណេះ mode ដែលយើងត្រូវការប្រើប្រាស់មាន power mode បាទមាន EV mode មាន sport mode ហើយនិង normal mode eco mode ក៏មានផងដែរមានច្រើនហ្នឹងហើយវីដេអូនេះនិយាយយ៉ាងវែងបន្តិចដោយសារតែចង់ផ្ដល់ជាព័ត៌មានជូនទៅដល់បងប្អូនអ្នកទស្សនាទាំងអស់ហើយនឹងបងប្រុសម្ចាស់សំណួរហើយមួយរយៈនេះអត់បានអង្គុយធ្វើវីដេអូចែកជូនបងប្អូនអព្យាស្រ័យបាទអព្យាស្រ័យដល់បងប្អូនទាំងអស់គ្នាមែនតើបាទបងប្អូនស្គាល់អ្នកលក់ IT តាម YouTube ស្គាល់អ្នកលក់ IT តាម Facebook ភាគច្រើនហើយមួយរយៈចុងក្រោយនេះស្គាល់តាម TikTok ច្រើនផងដែរឃើញខ្ញុំធ្វើព័ត៌មានទាក់ទិននឹងឡានផ្ដល់នៅយោបល់អំពីឡានថាឡានមួយណាផលិតនៅឆ្នាំណាខ្លះម៉ាស៊ីនទំហំប៉ុណ្ណាកម្លាំងប៉ុណ្ណាមែនតើឡានដែលប្រើប្រាស់នៅស្រុកខ្មែរខ្ញុំបានធ្វើឲ្យទាំងអស់លើកឡើងតែឡានចេញមកក្រោយប្រភេទឡានចិនដែលខ្ញុំអត់ទាន់បានធ្វើចែកជូនជាព័ត៌មានដល់បងប្អូនតាកូម៉ា Tundra RAV4 CRV Honda City Kia Morning Kia Carnival Toyota Vitz RX 330 RX 350 Camry Approve និយាយទៅឡានដែលគេប្រើប្រាស់នៅស្រុកខ្មែរតាំងពីពពួក Forerunner ពពួកដែលយើងនិយាយថា LX មាន LX 470 LX 570 LX 600សេរីពពួក Tesla ហើយនិងពពួក Rivian ឡានអគ្គិសនីផងដែរគឺខ្ញុំបានធ្វើវីដេអូជាលក្ខណៈថាសាវតារបស់វាទាំងអស់និយាយសាមញ្ញខ្ញុំតែងប្រើពាក្យថាហែកគេតាកម៉ាអញ្ចឹងមកកើតមកពីឆ្នាំណាប្រើម៉ាស៊ីនមិនខ្លះហើយសូម្បីតែ Ford Ranger Ford Everest បាទ Ford Explorer អីគឺខ្ញុំបានធ្វើឲ្យទាំងអស់វីដេអូពេញបងប្អូនចង់មើលអំពីសាវតារបស់ឡានមួយបងប្អូនចូលទៅមើលក្នុង YouTube ឈ្មោះអ្នកលក់ IT ហ្នឹងរាវតែមានហើយចង់ដឹងថាឡានណាប្រើម៉ាស៊ីនបដិវត្តរូបរាងពីជំនាន់ណារូបរាងយ៉ាងម៉េចពីជំនាន់ណារូបរាងយ៉ាងម៉េចនៅក្នុងនោះខ្ញុំបាននិយាយបកស្រាយជូនតឡើង script បាទប្រអប់លេខប្រមាណវគ្គទំហំម៉ាស៊ីនក
cầm lăng mà xin hay nâng rụp hiệp ai bong bóng bàn chùa bằng đài đôi cam mà đấy chăng bà cam mà đấy dân đăng về chạp bị năm rồi pi cao pi cho khổm nhưng hai việt hạ vật chạp bị năm rồi bay lại mà đó mình rồi bay ấy cao bay lại mà đó cao bá dân hai việt hạ cam mà đi ha chạp bị cao bá lại mà đó rồi muối dân hai việt hạ cam cam rì làm hỏi chập pi sầu pi lại mà đó sầu bờ muối dân hai viên ha cam rì bật lại hỏi đọc pe chập pi sầu ba láng máu dân nôm hay hai tha cam rì hai brickឬក៏cam rì sầu baវិញចែអញ្ចឹងសៅកដាកម្លាំងម៉ាស៊ីនការផ្លាស់ប្ដូររូបរាងពីមួយចំនួនទៅមួយចំនួនខ្ញុំបានធ្វើឲ្យទាំងអស់តែម្ដងបងប្អូនចង់ដឹងពី Highlander ពី3អី30ពីអីចឹងទៅហើយមួយរឿងទៀតដូចយើងនិយាយអំពីតកូល AX AX ចាប់ពីឆ្នាំ98ចំនួនទី1របស់វាចាប់ពីឆ្នាំ98មកដល់03អាហ្នឹងគេហៅថា AX 300ដោយសារតែវាប្រើម៉ាស៊ីន 3.0 ស៊ីឡាំងអញ្ចឹងគេហៅ AX 300ហ្មងហើយចាប់ពី04មកដល់06អាហ្នឹងគេហៅវាថា AX 330ដោយសារតែវាប្រើម៉ាស៊ីនទំហំ 3.3 ចាប់ពី07ឡើងរហូតមកដល់បច្ចុប្បន្នគេហៅវាថា AX 350ដោយសារតែវាប្រើម៉ាស៊ីនទំហំ3.5 តែវាបដូររូបរាងខ្លាំងនៅឆ្នាំ2010តែរឿងដែលសោកស្ដាយមួយទៀតតាមមិនទាន់យើងចូលមកដល់ឆ្នាំ2023ក្រុមហ៊ុនដូខ្ទេចឈ្មោះថា350តែប្រើម៉ាស៊ីនទំហំ 2.4 ប្រភេទ iForce ឈ្មោះថា450តែប្រើម៉ាស៊ីនទំហំ 2.5 អញ្ចឹងក្រុមហ៊ុនដូអស់ហើយអញ្ចឹងការសម្គាល់ទំហំម៉ាស៊ីនទៅលើឈ្មោះឡានរបស់លុចសិនហ្នឹងគឺគិតលេងត្រូវចាប់ពីឆ្នាំ2023មកវាអញ្ចឹងទៅណាបាទដូច GS 300ដោយសារតែម៉ាស៊ីនវាទំហំ 3.0 បានគេហៅវា GS 300 XS 250ដោយសារតែកម្លាំង CC វាហ្នឹងគឺ 2500 CC បាទគឺវាប្រើម៉ាស៊ីន Hybrid 2.4 បាទអញ្ចឹងខ្ញុំសូមបកស្រាយព័ត៌មានទូទៅប៉ុណ្ណឹងអរគុណម្ចាស់សនុវីដេអូហ្នឹងនិយាយច្រើនបន្តិចរៀងវែងបន្តិចបងប្អូនចង់បានព័ត៌មានចំណេះដឹងអំពីឡានចូលទៅមើលទៅហើយមួយរយៈនេះខ្ញុំបកស្រាយនេះអព្យាស្រ័យដោយសារតែអត់មានពេលអង្គុយធ្វើវីដេអូអញ្ចឹងតឡើង script តឡើងរូបភាពឲ្យបងប្អូនមើលទៀតទេរៀងរវល់សុខចិត្តព្យាយាមនិយាយសង្ឃឹមថាបងប្អូនកុំថាអីថាវិញបាទសន្តាប់ទៅតាមការគួរនឹងពេលវេលាដែលមានទៅបាទតាមពិតទៅដើម្បីតាក់ទាញដល់បងប្អូនខ្លាំងគេហៅថា MMO ណារកលុយតាមអនឡាញហ្នឹងណាតឡើង script តឡើងរូបភាពឡានតឡើងអីឲ្យច្រើនអញ្ចឹងតែនិយាយមែនខ្ញុំអត់មានពេលអព្យាស្រ័យសុខចិត្តស្រាវជ្រាវនៅទុកហើយយកមកនិយាយចែកជូនតែម្ដងទៅចាំមើលខ្ញុំនឹងព្យាយាមរកឱកាសថាមួយសប្តាហ៍អាចបានថាវីដេអូណាមួយមក full version ចេញជារូបភាពចេញជា script ឲ្យមើលនិយាយអញ្ចឹងពេកវាដូចរៀងឆ្កុយរៀងច្រើនតែអរគុណជំរាបលា